ទិញណាមិញអូនសាលារៀនឡោះអូនទិញបាយនៅសាលារៀនម្នាក់ប្រអប់នេះប្រអប់ញ៉ាំទឹកអីណាអូនណាទឹកខោទឹកខោអត់ទេជ្រក់ស្វាយជ្រាបទូពុកម៉ែបងប្អូនខ្ញុំបានហើមថតចេញពីក្រុងបាត់ដំបងកាត់វត្តគោឥឡូវថ្ងៃនេះមីងក្មួយគេទៅផ្សារបងរៀងពុកម៉ែបងប្អូនទៅរួចទិញប្រហុកអីយកមកទុកញ៉ាំអស់ប្រហុកញ៉ាំទៅផ្សារបងរៀងនឹងទិញអីខ្លះយីមើលទៅដែរអូនតែគេទិញអានឹងគេដាក់តាគេផៃមកគេដាក់តាតាមួយគេ
កាត់អឺចឹងណាស្ងោអីត្រូវយកOh.
Đau con rồi. Thôi nha ông. Mà ơi quân có chờ ra nạn lụa dụng làng. Thank you.
ចៃសតែស្មៃភ្លើងឡើងចៃសចៃតោងចៃរួយតែបាញ់ឆ្នាំប្រហើវាម្ដងអឺកែកែគីគីកែអីនេះអូនចិត្តលោវិញអញI don't know.
ប់ឡងណាយើងចុះហុយត្រីក្រហមញ៉ាំម្ដងពួកម៉ែបងប្អូននេះទឹកសាប់អូរ៉ាញ់ធំឡើងធំឡើងឃើញហុយត្រីក្រហមញ៉ាំម្ដងបងប្អូនអាប់ខាវាអស់ទឹកហើយអត់រត់ភ្លើងបងប្អូនអត់រត់ចាញ់ញ៉ាំទៅវត្តព្រួយទៅមកវិញអឺចាហើយត្រីយើងមានអីបងប្អូននោះមានច្រាំខ្ទឹមច្រាំអីទៅហើយប្រឡាក់ជាមួយរ៉ូឌីនិងប្រេងខ្យងសោះសុបស្កខ្ទឹមក្រហមហាន់វាស្ដើងស្ដើងមិនប្លែកជាមួយដែរបងប្អូនអូយដាក់រូឌីប្លាក់រូឌីបងប្អូនរូឌីយើងដាក់មកនៅមុំដែរទេអត់មានហ្វ្រៃដាក់ឡាអនុមមអឺត្រីក្រហមយើងផ្លាក់យើងត្រូវការអើត្រូវការខ្ញីបងប្អូនតែយើងគឺថាសំគូសាញ់ខ្ញុំអត់សូវចូលចិត្តខ្ញីទេបងប្អូនយល់ខ្ញុំអត់ដាក់អីទៅទៅញ៉ាំចង់ញ៉ាំហ្នឹងចង់ចុយឲ្យដាក់ចានបាយបងប្អូនខំខំណានេះឡើងយកចុយទៀតបងប្អូនហើយមកទឹកត្រីកោះកងបងប្អូននឹងលក់ត្រីចុះយើងនឹងផ្លែមានបេបកោមកដល់យើងដាក់ចានបងប្អូននេះឥឡូវយើងដល់ទឹកកកដាក់អឺកាហ្វេពេញតិចបងប្អូនព្រមតែយើងឆ្អិនយើងទៅតិចស្រួយបាញ់ញ៉ាំឥឡូវចុយត្រីក្រហមយើងឆ្អិនហើយនេះចាប់ដើមដាក់ញ៉ាំមានទឹកត្រីកោះកុងហើយនឹងស្វាយបូកគោទឹកស្អ៊ីវអស់កូនក្មេងជាលក់ងាយទីអាចទៅណាយកត្រីក្រហមបាយអីទៀតហ្នឹងហើយដាក់បាយវាទៅចូលណាអូខំខំក្តៅក្តៅវិញណាអូក្តៅរំវិញហើយអឺសំណាស់ខ្លួនខ្លួនមិនក៏ខ្លួនហ្នឹងមកមកចាក់ព្រោះមកអឺមើលវាហ្នឹងចាំហុកម៉ៃបើលេចឯងមកហើយ
Thank you.